បានហើយអ្នកស្រីត្រីដាណាប្រុងជើងព្រួលបង្ហោះវីដេអូពូខ្មៅវាខ្លួនហើយចាត់ការតាមផ្លូវច្បាប់តែម្ដងបងប្អូនជាទីគោរពរាប់អានចំពោះអ្នកស្រីត្រីដាណាដែលជាតការហាងពេជ្រដ៏មានឈ្មោះបោះសម្លេងហើយក៏ជាម្ចាស់ក្រុមហ៊ុនNNP ដែលនាំគ្រឿងសម្អាងចេញមកពីក្រៅប្រទេសយកមកចែកចាយនៅក្នុងប្រទេសកម្ពុជានៅក្នុងថ្ងៃនេះផងដែរស្រាប់តែលោកស្រីត្រីដាណាបង្ហោះសារលើបណ្ដាញទំនាក់ទំនងសង្គមបង្ហាញអំពី អ្នកដែលរៀបចំសេណារីយ៉ូនឹងផែនការឲ្យប្តីប្រពន្ធរបស់គាត់នឹងបែកគ្នាជាមួយនឹងពូខ្មៅដោយសារតែពូខ្មៅជឿទៅលើប្អូនស្រីរបស់ខ្លួនដែលឈានទៅដល់នៃករណីប្តីវាយគាត់នៅក្នុងករណីនេះផងដែរលោកស្រីត្រីដាណាបានបង្ហោះសារដល់កម្រមួយនេះដែលបង្ហាញឲ្យឃើញថាគាត់ពិតជាមិនសប្បាយចិត្តនោះទេនៅពេលដែលគាត់ស្ងាត់ស្ងាត់នឹងមិនចង់បង្ហាញនឹងបង្ហោះវីដេអូសកម្មភាពប្តីវាយនោះទេ ប៉ុន្តែនៅពេលនេះដល់កោះហើយដល់ពេលដែលលោកស្រីត្រុំលែងបានហើយកាលពីព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2021នេះលោកស្រីទីត្រាណាដែលកែហាងពេជ្រដ៏មានឈ្មោះបោះសម្លេងនឹងជាថៅកែចិត្តធម៌ដែលចិត្តបង្ហាញមុខអ្នកធ្វើឲ្យគ្រួសាររបស់អ្នកស្រីបែកបាក់គ្នាហើយផ្ដាំទៅប្រពន្ធក្រោយពូម៉ៅឲ្យយកចិត្តទុកដាក់នឹងម្នាក់នេះផងប្រយ័ត្នម្នាក់នេះធ្វើឲ្យបែកគ្នាទៀតអ្នកស្រីបានបង្ហោះរូបថត នឹងបង្ហាញមុខអមដោយសារដូចនេះថាបងប្អូនចង់ឃើញមុខទេម្នាក់នឹងហើយដែលជាមូលហេតុធ្វើឲ្យគ្រួសារខ្ញុំបែកបាក់គ្នាម្នាក់នេះហើយដែលជាប្អូនស្រីរបស់ពូម៉ៅហើយព្យាយាមចាក់រោគគ្រប់សពបែបយ៉ាងរហូតធ្វើឲ្យអតីតប្តីខ្ញុំនិងវាយខ្ញុំនិងរោគរឿងខ្ញុំរហូតក្រុមគ្រួសារខ្ញុំនិងមិនឲ្យមានសេចក្តីសុខនិងសុភមង្គល រហូតឈានទៅដល់នៃការលែងលះគ្នានេះហើយនេះហើយប្អូនស្រីមើលទៅចរិតពិតរបស់នាងហ្នឹងគឺដោយសារតែបាត់បង់ផលប្រយោជន៍ខ្លួនទើបចាក់រឹកឲ្យពូម៉ៅតាំងតែពីបែកគ្នាមកខ្ញុំនឹងមិនដែលប៉ះពាល់អ្វីដល់គ្រួសារនឹងទេតែពួកគេហ្នឹងឯងមិនឲ្យខ្ញុំបានសុខទេទើបខ្ញុំចាប់ផ្ដើមសាររឿងហ្នឹងឡើងវិញហើយខ្ញុំនឹងបង្ហាញផលតាង នឹងនៅមានផោះតាងជាច្រើនទៀតនៅក្នុងដៃសម្រាប់បង្ហាញមុខពួកនឹងហើយផ្ដាំទៅកាន់ប្រពន្ធក្រោយផងយកចិត្តនាងនឹងតិចបើមិនចឹងទេនាងនឹងនឹងបញ្ឆេះឲ្យលែងទៀតហើយក្រោយពីមានការលើកឡើងបែបនេះក៏មានគណៈនៃ Facebook មួយនោះបាននិយាយយ៉ាងដូចនេះថាចុះនាងឯងដែលវាយពូម៉ៅដែលតើការលើកឡើងបែបនេះក៏ត្រូវបានអ្នកស្រីត្រីដាណាឆ្លើយតបផងដែរថា ហើយចូលបន្តិចក្រោយមកស្រាប់តែទំលាយសារមួយទៀតនឹងចង់បង្ហោះវីដេអូពូម៉ៅដែលវាយអ្នកនាងហើយស្នើឲ្យក្រសួងពាក់ព័ន្ធជួយចាត់វិធានការតាមផ្លូវច្បាប់អ្នកស្រីត្រីណានាបានបង្ហោះសារនៅរុស្ស៊ីថ្ងៃដដែលដូចនេះថាពីមុនមកខ្ញុំមិនដែលបង្ហោះវីដេអូដែលពូម៉ៅវាយខ្ញុំនឹងចង់ធ្វើបាបខ្ញុំដោយសារតែខ្ញុំគិតថាក្រែងលោថ្ងៃណាមួយចេះកែខ្លួន แรงตรวจเชื้อซอเชื้อหรือปอนไตรเตียนหายเชื้อเอาปกระบอกโกนแต่มันเตรมแต่มันดังกลมหอเต้หายมันกลายครูนเต้แถมเตียงกันแต่ข้อเลือดดำสมโตพองบาขยมมังหอวิตโตนู่รวยหายขยมหนึ่งสนาออยกระซ่วงเปียปอนอานวัดตามพลอยจุบาพายปลูกครัวซาเนะมันเอาขยมบานซอกโดยจโนปรมีนี่เมียนปนัง ดังใบตัวบ้านหรือปรมีนทำไมบันแถมเตี้ยส้มเมตตาช่วยซับสไครต์หนึ่งไล่